năm đi kê năm khỏi nhom năm đi kê đọc năm tới bản nhom năm đi kê năm nâng ai thà nhom cái thà và năm nâng kê bị năm tiết nhom anh đang ngon của mồm đi là cái ca môn này đó cái này là lời ní cứ than là việc ra năm đấy tại sao tại miền cô ơi bây nhẹ nhông cợt miền này được nên trong trôi cất mơ mở thằng bây nhẹ nhông vì là cái ca môn ta xẻm nhông cất ha đi hay với ấy tại sao phải về chởn khăng à chưa วันแต่ก็เป็นปัญหาเครียดจ้าดิก็มันคลั่งมันเต้นจมูกนังสิบลิมแบบเบลล่าดอปปี้เวอร์สันต่างๆนี่ก็จีคลองตุยจังงั้นต่างๆนี่คลองตุยนี่ก็ต้องสูดตามพ้นคลั่งมันเต้นแต่มันดองขั้นถลายทุดทลายคลั่งมันเต้นต่างๆนี่แต่แบบวันแต่ก็เป็นปัญหาคลั่งไอ้พอจมูกนังเวอร์สันทูบานต่างๆนี่เวอร์สันทูนี่แต่แบบวันแต่ก็เป็นปัญหาเครียดทมคลันคลั่งเครียดใบยืดคลั่งหรือเครียดบอกว่าโอยคลั่งต่างๆนี่จ้าปลาจมูกนังเวอร์สันปีนี่ก็ทันละออกคลั่งมันเต้นแต่มันดองเผาไปช้ำงานต่างๆนี่ก็จมูกนังสิบลิมแบบเบลล่าจมูกนังคลองปกติชุบอะทมนี่ต่างๆนี่ก็พอทมนี่จุดไหนคลั่งมันเต้นแต่มันดองแต่ซาแต่เวียบ้านปะอินมันชอนให้ฟอร์ดใบยืดซากระตุ้นหมูไอ้ต่างๆเนี่ยจ้าพอเพจมูนังว่าสันนี่หนักนี่ก็ทันละอพอคลายเหมือนแต่ดองจังมาบนตักนี้ไอ้พอเพจตามปัญหาคลิปบนตักเนี่ยแบนนะจ้าบนตักเนี่ยจังมาโฟกัสแต่ตอนครั้งเพจไม่เป็นไรบนยมแบน ไอ้ท่าใจใหญ่ท้องมืออุตส่าห์ไม่คล่องยมแม่นอดเรือใจเช่นใจดิ anh cha tôi thuốc hay vậy thay khai một cái hô này ให้บะยมชาเตอร์แล้วเคยท่าหลับโบ้เลย ở đâu ấy tôi thường ai đó xong anh tôi từ đấy anh chơi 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 tôi là lấy cái lên vào สำคัญเคยกี้ต้มพอหุ่นมวยยมหนังขยันหุ่นนั่งพอหลับไปเลย nó style ngủ rồi ไอ้หุ่นหลับไปเลยไงให้กี้ต้มพอไม่ได้ท่า tôi เกี้ย đi điện เนี่ยเนี่ยผมก็อีเดีย là sao thăm vậy ตาแพ็คข้างแม่จ้า nè tôi phạt cái ฟังมันได้แม่ แพ็คข้างนั่นไงบอกแต่เด็กนี่เด็กนี่ปีเด็กนี่มันก็จะย้อมมุกนี่เราก็เจอเลยลา cho mấy tao xa tao na rồi ตาแพ็ rồi ค tè tè xa đâu tè để xa ai ở ấy cái nó hứa trong mưa phăng á ta liệt màu cho với cho vậy chọc đét em chọc tử chọc đét rất phải bẹp con ai vừa mà này ấp bẹ pon tiền này ôi chưa khó thôi cái đấy chạy qua đây មកនាំអ្នកទាំងអស់គ្នាមកមើលជាមួយស្លេជូនមុខអមរាវិញអ្នកទាំងអស់គ្នានិយាយទៅស្លេជូនមុខអមរានេះគឺខ្ញុំប្រើប្រាស់ជាប្រចាំមកអ្នកទាំងអស់គ្នាហើយសំខាន់ស្លេជូនមុខហ្នឹងគឺជាប្រភេទស្លេសាច់ជែហើយនៅពេលយើងយកមកជូននៅលើមុខគឺវាត្រជាក់ហើយវាអត់មានកាហាយអីទេអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់បងប្អូនណាដែលមានមុខបញ្ហាមុនច្រើនមុនតូចមុនធំអីហ្នឹងគឺអាចសាកជាមួយស្លេជូនមុខអមរានេះបានព្រោះអីពេលយើងជូតជាប្រចាំទៅវាធ្វើឲ្យមុខយើងស្អាតបាត់មុន smooth ហើយ glow ទៀតអញ្ចឹងសម្រាប់ការប្រើប្រាស់គឺសូមមែនតើក្នុងមួយថ្ងៃអ្នកទាំងអស់គ្នាអាចជូត2ដងហើយក្នុងមួយដងអ្នកទាំងអស់គ្នាអាចជូត2ស្លឹកទៅ3ស្លឹកបានបើអ្នកទាំងអស់គ្នាអត់ចង់ជូតអ្នកទាំងអស់គ្នាអាចដាក់ធាងនៅលើមុខបាននិយាយទៅគឺវាដូចម៉ាស់ហ្មងអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់អ្នកចង់បានអាចតាក់ទងទៅ page Amarat Cambodia បាន bằng xô tinh mà សួយគេ ពេលរៀនចប់ចង់បានអនាគតមក ពេលរៀនចប់មែនពេលរៀនចប់ចង់មានអ្នកនៅក្បែរមួយនេះចង់បានអ្នកនេះហើយអត់មានសួរហើយធ្វើអីទៀតទេ តែមិនឯងចង់បានអនាគតបែបម៉េចហ្នឹងណាចង់បែប business គេចង់បានស្រឡាញ់ខាង មើលចង់បានការងារមួយហើយការងារហ្នឹងស្រួលអត់រវល់ទេនៅធ្វើការនៅផ្ទះកើតហើយនៅមួយគេអញ្ចឹងទៅនៅឲ្យឆ្ងាយពីពេញណាហើយមានតែមនុស្ស2នាក់3នាក់មកគ្រួសារតូចមួយនិយាយទៅស្ងប់ស្ងាត់ហ្មងយល់អត់ ការងារអីបានក៏ស្មុគស្មាញមែន អត់ស្ងប់ស្ងាត់ទេរបៀបការងារហ្នឹងរបៀបអត់មានធ្វើអីច្រើនទេធ្វើអីការអីនៅតែផ្ទះហើយព្រោះនៅស្ងប់ស្ងាត់តែ2 3នាក់និយាយគ្រួសារតូចមួយ ហើយការងារនេះធ្វើអីបានអីចំគ្រួសារ ធ្វើការបែបអនឡាញដូច ChatGPT អញ្ចឹង ឡើយសូមណែនាំផលិតផលល្អមួយឲ្យបងប្អូនបានស្គាល់ផលិតផលនោះគឺផលិតផលសម្លៃជូតមុខអាម៉ារ៉ាអ្វីដែលសំខាន់ណាសម្លៃជូតមុខអាម៉ារ៉ាហ្នឹងគឺជាសម្លៃមានទឹកជា collagen ហើយទឹក collagen នេះដែរជួយធ្វើឲ្យមុខរបស់យើងភ្លឺរលោងចែងចាំងហើយ smooth ទៀតបើនិយាយពីសម្លៃវិញសម្លៃជាសម្លៃបែបសាច់ gel ចឹងទៅវាទន់វាធ្វើឲ្យយើងស្រួលជូតនៅលើផ្ទៃមុខសម្រាប់ការប្រើប្រាស់វិញគឺសូមមែនតើគ្រាន់តែអ្នកទាំងអស់គ្នាយកមកជូតនៅលើផ្ទៃមុខនៅកន្លែងណាដែលមានមុនឬមានអីហ្នឹងហើយបន្ទាប់មកយើងត្រាំនៅលើមុខទុករយៈពេល5នាទីទៅហើយមុខយើងនឹងកាន់តែប្រសើរឡើងហើយអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់បងប្អូនណាដែលមានបញ្ហាមុខមុនមុខឡើងរហូលឬក៏មុខអីក៏ដោយឲ្យតែប្រើស្លៃជូតមុខអាម៉ារ៉ាដឹងតែជាហ្មងហើយបើសិនបងប្អូនចង់បានស្លៃជូតមុខអាម៉ារ៉ាទៅប្រើប្រាស់អ្នកទាំងអស់គ្នាអាចឆាតទៅ page អាម៉ារ៉ាបាន